សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានការឃ្លានម្ជូរជាខ្លាំងដើរចុះដើរឡើងដើរចុះដើរឡើងជួបប្រទះជាមួយក្រូចឆ្មាមួយផ្លែមិនដឹងជារបស់អ្នកណាទេទុកនៅលើទូអញ្ចឹងនាងខ្ញុំធ្វើការសុំអនុញ្ញាតយកក្រូចភ្លាទៅចិត្តដើម្បីយកមកក្លុកជាមួយអំបិលម្ទេសដើម្បីហូបជាម្ជូរចាអញ្ចឹងមានបងប្អូនណាធ្លាប់ដូចនាងខ្ញុំអត់ពេលឃ្លានជួបអីក៏ហូបដែរណាបងប្អូនធ្វើម៉េចបើយើងឃ្លានហើយអូយក្រូចនេះធំមែនតែនបងប្អូនអើយកំពឹសធំធំល្អណាស់មានបងប្អូនណាធ្លាប់ដូចនាងខ្ញុំអត់យកក្រូចឆ្មាឬក៏ក្រូចភ្លាអីនិយាយរួមទៅឲ្យតែជួបគឺហូបនាងខ្ញុំធ្លាប់ហូបពីមុនពីមុនមកដែរអញ្ចឹងឃើញអត់ល្អណាស់បងប្អូនជាងធ្វើការបកទម្លាក់ដើម្បីក្លុកជាមួយមកអំបិលម្ទេសហូបតែម្ដងចាបកមួយហើយមួយទៀតមួយហើយមួយទៀតក្រូចនឹងសល់ល្អទៀតស្គុះស្គុះណាបងប្អូនស្អាតឃើញអត់ខ្ពឹសធំធំមែនតែនល្អល្អណាបងប្អូនអើយតើមានបងប្អូនណាចង់ហូបអត់បើចង់ហូបអាចមកធ្វើការហូបជាមួយនាងខ្ញុំណាបងប្អូនគ្រាន់តែបញ្ចុះសំឡេងអញ្ចឹងក៏ចង់ហូបម្ដងទៀតដែរបងប្អូនហើយលេបទឹកមាត់ឡើងគ្រឹកគ្រឹកបញ្ចូលបដើលេបទឹកមាត់បដើព្រោះឃ្លានមានរសជាតិថាជូរអែមជូរអែមឆ្ងាញ់ល្វីងតិចតិចអីចឹងណាចឹងយើងក្លុកជាមួយបាល់ផ្ទៃច្បល់ច្បល់ច្បល់រួចហើយចាឃើញថាសពល្អហើយចឹងយើងអត់បុកទេបើបុកគឺនឹងបែកអស់ហើយវាអត់ឆ្ងាញ់ទេអញ្ចឹងយើងក្លុកក្លុកជាមួយអំបិលម្ទេសអញ្ចឹងទៅហើយយើងចាប់ផ្ដើមដួសដាក់ចានយើងចាស្រស់ល្អណាស់ជាតិតែម្ដងណាបងប្អូនឆ្ងាញ់ចាដៀងដួសដាក់ចានទៅដួសមួយហើយមួយទៀតមួយហើយមួយទៀតអញ្ចឹងណាល្អមែនតែនស្រស់គ្រាន់តែមើលក៏លេបទឹកមាត់ដែរមានបងប្អូនណាធ្លាប់ហូបដូចនាងខ្ញុំអត់ងាញ់មែនតែនមិនថាក្រូចភ្លាក្រូចឆ្មាឬក៏ក្រូចខ្លងទេគឺយើងអាចហូបបានទាំងអស់តាមចំណង់ចំណូលចិត្តតែនាងខ្ញុំឃ្លានខ្លាំងពេកអត់ដឹងមិនទេមួយរយៈហ្នឹងគឺនាងខ្ញុំឃ្លានម្ជូរតែមិនយកតែមែនតែនម្ជូរអីក៏ហូបដែរឲ្យតែជួបចាអញ្ចឹងមកបងប្អូនហូបជាមួយនាងខ្ញុំអឺអាមមានអារម្មណ៍ថាជូរអែមហើយល្វីងតិចតិចតែឆ្ងាញ់ចាបងប្អូនចង់ដឹងរសជាតិអាចសាកធ្វើដូចនាងខ្ញុំបានជាតិអូយឆ្ងាញ់មែនតែនរសជាតិមិនអាចកណនីបានណាណាបងប្អូនអូយឆ្ងាញ់គ្រាន់តែបញ្ចូលសម្លេងអញ្ចឹងក៏ចង់ហូបម្ដងទៀតដែរមកបងប្អូនហូបទាំងអស់គ្នាជាមួយនាងខ្ញុំមិនថាម៉េចថាម៉ាអឺអ្នកពោះធំអីហ្នឹងសំខន្តីអភ័យទោសកុំលេបទឹកមាត់តាមនាងខ្ញុំដោយសារតែនាងខ្ញុំចង់ហូបហើយអញ្ចឹងជួបអ្វីក៏ហូបដែរអញ្ចឹងណាបងប្អូនអូយមានអារម្មណ៍ថាផ្អែមឆ្ងាញ់តន់ទេបានហូបចឹងទៅបាននៅសុកបើអត់បានហូបនៅអត់សុកទេមួយថ្ងៃចឹងណាក៏បានហូបមួយជូរម្ដងដែរតន់ទេអ្នកចូលចិត្តមួយជូរដូចគ្នាទៅយល់អារម្មណ៍មួយនឹងបើអត់បានហូបគឺនៅអត់សុកតែម្ដងចាតន់តែបានហូបទោះបីថានៅទីណាក៏នៅតែស្វែងរកតន់តែបានដែរបើមិនបានគឺអត់ស្រួលខ្លួនពេលបានហូបហើយមានអារម្មណ៍ថាស្រឡះស្រួលខ្លួនអីចឹងទៅចាអរគុណបងប្អូនដែលចូលចិត្តវីដេអូរបស់នាងខ្ញុំជម្រាបលាបាយបាយ។